នេះគឺជានិស្សិតនៃសាកលវិទ្យាល័យរបស់យើងថ្ងៃនេះខ្ញុំមានវិធានការមួយដែលតកតទៅនឹងបច្ចេកវិទ្យាដែលនៅក្នុងសង្គមសម័យរបស់យើងគឺប្រើប្រាស់ច្រើនមែនទែនទៅលើការសិក្សាអាជីវកម្មឧស្សាហកម្មឬក៏វិស័យការងារក្រៅយើងហើយប្រើច្រើនទៅលើបច្ចេកវិទ្យាដោយធនធានមនុស្សរបស់យើងបានបង្កើតថ្មីថ្មីច្រើនមែនទែនមិនមែនតែមួយថ្ងៃគឺជារៀងរាល់ថ្ងៃនឹងទៅអនាគតនឹងមានអីដែលថ្មីច្រើនទៀតទីមួយខ្ញុំសូមនិយាយពីថាអីគេដែលយើងហៅថាបច្ចេកវិទ្យាបច្ចេកវិទ្យាគឺជាវត្ថុមួយដែលយើងបង្កើតឡើងឬក៏ប្រព័ន្ធគ្រប់គ្រងមួយដែលយើងបង្កើតឡើងដោយ AI ឬក៏ Chat GPT បានដូចយើងមកដែលយើងបង្កើតឲ្យវាងាយស្រួលនៅក្នុងការប្រើប្រាស់ហើយនៅក្នុងសង្គមសម័យថ្មីរបស់យើងខ្ញុំសូមនិយាយទៅការវាថាគំនិតគំនងដែលយើងប្រើអ្នកជាមួយចែកជាសម័យសម័យយើងប្រើប្រាស់ចែកជាមិនថានៅក្នុងការសិក្សាអាជីវកម្មការងារក៏ឧស្សាហកម្មធំធំផ្សេងផ្សេងសិនតែប្រើចែកជាអស់ឧទាហរណ៍ដូចជានៅក្នុងការសិក្សារបស់យើងមើលអ្នកណាខ្លះដែលអត់ប្រើចែកជាស្រាវជ្រាវតកមេរៀនបាទតាមគ្នាដែរយ៉ាតកតមកមេរៀនគឺសិនតែមាននៅក្នុង AI ឬក៏អ៊ីនធឺណិតនឹងយើងវាច្រើនប្រើ Google តែយើងមានប្រើសម្រាប់ច្រើនទៀតតែយើងប្រើនៅក្នុងការស្ទើរគ្នានេះវាផ្ទុកច្រើនទៅនឹងប្រវត្តិសាស្ត្រឬក៏បច្ចេកវិទ្យាថ្មីថ្មី AI ឬក៏វាឆ្លើយបានគ្រប់សំណួរដែលយើងសួរយ៉ាហើយនៅក្នុងការងារខ្សែការងារជាធម្មតាយើងត្រូវប្រើ laptop យើងប្រើប្រាស់ច្រើនទៅនឹង laptop ដែលធ្វើការក្នុងក្រុមហ៊ុនតូចឬការតូចឬការធំឬក៏អីក៏ដោយដែលយើងប្រើបានយើងប្រើទាំងអស់យើងមានភាពងាយស្រួលនៅក្នុងការប្រើប្រាស់របស់យើងប្រចាំថ្ងៃទៅលើការងារផ្សេងៗខ្ញុំជឿថាអ្នកទាំងអស់គ្នាធ្វើ CV ក៏ប្រើ AI ដែរប្រើ AI គឺវាងាយស្រួលហើយជាមក template ស្អាតទៀតគេវាធ្វើយើងមានទំនុកចិត្តនៅក្នុងការដាក់ពាក្យចូលធ្វើការអ្នកទាំងអស់គ្នាត្រូវដឹងថា CV ស្អាតយើងធ្វើយើងឲ្យធ្វើឲ្យយើងមាន confidence មួយនៅក្នុងការធ្វើការខ្ញុំសូមបន្តទៅលើផ្នែកអាជីវកម្មឥឡូវហ្នឹងគេប្រើនិយាយថា AI ច្រើនដូចជា chatbot យើងអាចអឺ chat អាចតអូតូមេតឆាតដូចជាមើលអ្នកទាំងអស់គ្នាឆាតទៅពេកខ្លះដើម្បីចង់តិចប៉ុណ្ណាវានឹងមានអូតូមេតឆាតមួយឲ្យអ្នកទាំងអស់គ្នាស្វាគមន៍អ្នកទាំងអស់គ្នាចេញនោះហៅគឺជាបច្ចេកវិទ្យាដែលគេបង្កើតឡើងថ្មីដោយ AI ហើយវត្ថុមួយចំនួនដែលគេកំណត់ក៏យើងប្រើបច្ចេកវិទ្យាក្នុងការកំណត់ដែរដូចជាយើងត្រូវកំណត់ឲ្យបានមកពីសកលដូចជាប្រទេសចិនថាបើគឺជាជំរឿនមួយដែលអ្នកទាំងអស់គ្នានឹងឃើញវាគឺជាបច្ចេកវិទ្យាមួយដែលយើងបានបង្កើតសម្រាប់អាជីវកម្មរបស់អាជីវករផ្សេងៗទៀតដែលយើងត្រូវបង្កើតចាំងហ្នឹងដោយអាជីវករខ្លះគាត់កំពុងឲ្យបានមកចិនមកមានតែណាផ្សេងៗអញ្ចឹងយើងត្រូវបង្កើតហ្នឹងហើយបើតកតង